បាទសូមអរគុណក្រុមជំរាបសួរអំពីមីពុកម៉ែបងប្អូនជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍លោកអ្នកចូលមកកាន់ឆានែល MSC ថូវិតប្រូក្រុមអ្នកជំរាបជូននៅអត្តបទព័ត៌មាន 2បាទនៅអត្តបទព័ត៌មានទី 1តទៅទៅនឹងចិនរកឃើញអ្នកឆ្លងជំងឺផ្ដាសាយបាសីប្រភេទថ្មីជាលើកដំបូងមកអស់នៅលើពិភពលោកនិងអត្តបទព័ត៌មានទី 2គឺតទៅទៅនឹងប្រតិជប៉ុន ដែលសារតែកូវីដផ្ទុះខ្លាំងពេកបានដាក់ភ្ញៀវទេសចរមកពីវៀតណាមនិងម៉ាឡេក្នុងបញ្ជីត្រូវតារិទ្ធបន្តឹងបាទដូច្នេះសូមតាមដាននៅអត្ថបទព័ត៌មាននេះតាមលំដាប់លំដោយដូចតទៅកាលពីថ្ងៃទី 1ខែមិថុនាឆ្នាំ2021ប្រទេសចិនបានរាយការណ៍ថាមានករណីឆ្លងវីរុសផ្ដាសាយបាក់សី8/10ក្នុងប្រទេសចិនដែលជាករណីដំបូងបង្អស់នៅលើពិភពលោកក៏ប៉ុន្តែប្រទេសនេះបានបន្តថាហានិភ័យនៃការឆ្លងរាលដាលទៅលើប្រជាជនគឺមានកម្រិតទាបគណៈកម្មាធិការសុខភាពចិនហៅកាត់ថា NAC បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍តាមប្រព័ន្ធអ៊ីនធឺណិតថាកាលពីថ្ងៃទី 28ខែមេសាឆ្នាំ2021កន្លងទៅនៅភាគខាងកើតទីក្រុងសិនជាង បរិះម្នាក់វ័យ41ឆ្នាំត្រូវបានគេបញ្ជូនទៅមន្ទីរពេទ្យដោយមានអាការៈក្តៅខ្លួនហើយត្រូវបានធ្វើតេស្តរោគវិនិច្ឆ័យមួយខែក្រោយមកឃើញថាបរិះអាយុ41ឆ្នាំខាងលើនេះមានផ្ទុកវីរុសផ្ដាសាយ H10N3វីរុសផ្ដាសាយH10N3ត្រូវបានគេពណ៌នាថាជាភ្នាក់ងារចម្លងក្នុងកម្រិតហានិភ័យគណៈកម្មាធិការសុខភាពជាតិចិនបានបញ្ជាក់ថាមិនមានករណីឆ្លងវីរុស នៅតាមបណ្ដាប្រទេសផ្សេងៗនោះទេដែលការរកឃើញការឆ្លងនៅក្នុងប្រទេសនេះគឺជាករណីដំបូងបង្អស់នៅលើពិភពលោកបាទនេះគឺជាអត្ថបទព័ត៌មានទី 1ស្ដីអំពីចិនរកឃើញអ្នកឆ្លងជំងឺផ្ដាសាយបាក់សីប្រភេទថ្មីជាករណីដំបូងគេបង្អស់នៅលើពិភពលោកនិងអត្ថបទព័ត៌មានទី 2តទៅទៅនឹងប្រទេសជប៉ុនគ្រោងនឹងធ្វើ ការរឹតបន្តឹងការគ្រប់គ្រងតាមព្រំដែនរបស់ខ្លួនចាប់ពីថ្ងៃទី 4ខែមិថុនាខាងមុខនេះទៅលើអ្នកដំណើរមកពីប្រទេសវៀតណាមនិងប្រទេសម៉ាឡេស៊ីដើម្បីការពារការរីករាលដាលនៅទម្រង់ថ្មីនៃមេរោគកូវីដ-19ប្រភពពីរដ្ឋាភិបាលបានដឹងថាកាលពីថ្ងៃទី 6ខែឧសភាឆ្នាំ2021ប្រជាជនមកពីប្រទេសអាស៊ីអាគ្នេយ៍ទាំង2នេះត្រូវស្នាក់នៅក្នុងទីតាំង ដែលកំណត់ដោយរដ្ឋាភិបាលរយៈពេល6ថ្ងៃបន្ទាប់ពីមកដល់ប្រទេសជប៉ុនជប៉ុនក៏កំណត់រយៈពេលនៃការធ្វើចតុល័យស័កនៅទីតាំងបែបនេះចំនួន10ថ្ងៃសម្រាប់អ្នកដំណើរមកពីអាហ្គានីស្ថាននិងរយៈពេល3ថ្ងៃសម្រាប់អ្នកដំណើរមកពីប្រទេសថៃនិងរដ្ឋមួយចំនួនរបស់សហរដ្ឋអាមេរិកបាទពេលមកជាទីគោរពនិងជាទីមេត្រីបាទនេះតទៅទៅនឹងប្រទេសជប៉ុនបាទគឺថា បានដាក់ប្រទេសពីរគឺមកពីវៀតណាមនិងម៉ាឡេស៊ីនៅក្នុងបញ្ជីដែលត្រូវរឹតបន្តឹងដើម្បីការពារបញ្ជៀសនៅការរាលដាលជំងឺ COVID-19 បាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា